ខាងរិនដើម្បីជាតំណាងឲ្យក្រុមសម្ព័ន្ធយុវជនខ្មែរដើម្បីជាតបតៃហើយខាងនេះផងដែរគឺយើងនឹងធ្វើការពិធីក្រុងពលីតាមបែបព្រមសាសនាឬយុវកុលសាសនាដើម្បីសុំសុខសន្តិភាពទៅលើទីលានប្រជាតបតៃដែលសារទីលានប្រជាតបតៃទៅបានបើកឲ្យប្រើប្រាស់រយៈពេលប្រហែលជាង1អាទិត្យនឹងទេអញ្ចឹងបានគួរយើងជាយុវជនឯករាជ្យនេះមិនមាននៅក្នុងបកសម្ព័ន្ធគណៈបកនយោបាយណាយើងធ្វើការក្រុងពលីដើម្បីសុំសុខសន្តិភាពសេរីភាព ជួនមកបងប្អូនប្រជារដ្ឋជាពិសេសសូមឲ្យទីលានប្រជាធិបតេយ្យគឺជាទីលានមួយសម្រាប់បងប្អូនប្រជារដ្ឋដែលគាត់រងគ្រោះចង់សម្ដែងមតិហើយអ្វីមួយវិញទៀតនោះគឺវាបំបានបង្ហាញអំពីលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសជាការចាក់កម្ពុជាផងដែរអញ្ចឹងការពីមុនមានការហាមឃាត់ពីសំណាក់អាជ្ញាធរប៉ុន្តែឥឡូវឃើញគាត់បានឲ្យពួកយើងដើម្បីធ្វើលក្ខណៈតាមលក្ខណៈសាសនា ហើយចាប់ដល់20នាទីអញ្ចឹងយើងឃើញថាមានការចូលរួមពីសំណាក់យុវជនឯករាជ្យដែលរៀបចំកម្មវិធីនេះជាមួយនឹងសហការជាមួយប្របកប្រសងផ្នែកកម្ពុជាក្រមផងដែរអរសុំហេតុអីបានយល់ឃើញមិនបានចាំបាច់ធ្វើទូរទស្សន៍ពីរីទីលានទីលានជាតិដោយសារតែយើងដឹងថាយើងធ្វើតាមបែបសាសនាគឺទីមួយមុននឹងយើងធ្វើអ្វីដោយសារតែទីលានជាតិប៉ុន្តែនៅថ្ងៃស្អែកគឺនឹងមានការដង្ហែញាតិក៏ដូចជាការជួបជុំបងប្អូនប្រជាពលរដ្ឋអញ្ចឹងបានជាយុវជនយើ
ទឹកសុំដីសុំរករះទេវតាដែលថែរក្សាតំបន់នេះជាតាមថែរក្សាពួកយើងដោយសារតែយើងចង់ធ្វើពេលវេលាបានច្រើនចង់មានការសួតមុនក៏ប៉ុន្តែដោយសារតែអាជ្ញាធរឲ្យយើងប្រហែលជាទៅ10 20នាទីទេអញ្ចឹងគឺយើងធ្វើកាត់ហើយយើងគាត់ថាសុំទឹកសុំដីឲ្យប្រសង់ពន្យន់តោគឺយើងចប់តែម្ដងបាទអរគុណចា៎បាទសូមអរគុណបាទតែបាទតែអបិសេកសាបពតិអនង
ខ្ញុំបានរៀបចំពិធីបួងសួងមួយដើម្បីឲ្យខ្មែរយើងចេះស្រឡាញ់គ្នាចេះបង្រួបបង្រួមគ្នាចេះសង្គ្រោះគ្នាចេះមានមេត្តាករុណាព្រមវិហារធម៌ចំពោះគ្នាទៅវិញទៅមកហើយថ្ងៃនេះដោយសារតែមានការសម្របសម្រួលពីខ្ញុំការណាអាត្មាពាធ្វើឲ្យ បងសិនសក់បងបលីសាលាក្រុងនឹងបើកបេះដូងបានអនុញ្ញាតឲ្យយើងធ្វើពិធីតាមគំចៃនេះដើម្បីយើងដោយសារតែយើងមានបំណងមួយគឺមិនមានមកជ្រោះជាមួយនឹងថ្នាក់ដឹកនាំនយោបាយណាយើងមិនមកជ្រោះជាមួយនឹងបលីទីហ៊ានសន្តិសុខណាមកទេមួយទេគឺយើងមកទីនេះគឺមកបួងសួង ទៅដល់មកចាស់ទឹកមកចាស់ដីមកចាស់ស្រុកមកចាស់ក្រុងមកចាស់ខេត្តមកចាស់រាជធានីនិងមកចាស់ប្រទេសខ្មែរនេះដើម្បីឲ្យប្រទេសខ្មែរមានសុខសន្តិភាពហើយប្រឆាំងជាមួយនឹងការគ្លៀនពៀនរបស់បរទេសជាពិសេសរដ្ឋាភិបាលយួនជាដើមហើយយើងមកពីនេះធ្វើពិធីនេះដើម្បីប្រកាសចំហថាយើងធ្វើបាតកម្មថ្ងៃស្អែកមកពលយើងជួបជុំនៅទីលានជាតិទៅប្រទេសហើយការបួងសួង សំអីសេចក្តីសោកនេះគឺមានទាំងប្រសង់វត្តខ្មែរកម្ពុជាក្រមហើយវត្តសាមគ្គីទាំងស្អីនិងប្រសង់ខ្មែរលើទាំងអស់រួមទាំងយុវជនដើម្បីវិជាធិបតីបើទៅពិធីនេះគឺយើងបានចំណាយច្រើនក្នុងការទិញផ្លែឈើទិញវត្ថុសម្ភារៈនឹងមកធ្វើបួងសួងដើម្បីឲ្យខ្មែរមានសុខសន្តិភាពចេះស្រឡាញ់គ្នាទៅវិញទៅមកតង់កន្លែងហ្នឹងហើយយើងធ្វើឲ្យរដ្ឋាភិបាលជាពិសេសថ្នាក់ដឹកនាំសាលាក្រុងចិត្តជន បានបើកបេះដូងដើម្បីអនុញ្ញាតឲ្យយើងធ្វើកម្មវិធីនេះហើយយើងសូមអរគុណទៅដល់អ្នកមកចូលរួមព្រះសង្ឃនិងជាពិសេសសាលាក្រុងបានអនុញ្ញាតឲ្យយើងធ្វើដោយជោគជ័យនេះសម្ដែងពីសម្ដែងពីទឹកចិត្តដែលកត់យល់នៅបំណងរបស់យើងដែលយើងធ្វើនឹងយ៉ាងបានអីគឺយើងធ្វើយ៉ាងបានឲ្យខ្មែរនិងខ្មែរចេះស្រឡាញ់គ្នាខ្មែរមានសុខសន្តិភាពខ្មែរចេះសង្គ្រោះគ្នាខ្មែរមិនទៅបាញ់សម្លាប់គ្នាខ្មែរមិនទៅយកដំបងបំណងវាយគ្ន
ហើយយើងសូមថ្លែងអំណរអគុណដល់ប្រជាប្រដ្ឋដែលមកចូលរួមថ្ងៃនេះសូមមកជួបដល់សម្ដែងអសន្តិភាពល្អពុទ្ធពលប្រាំការសម្បត្តិទាំងឡាយ3ប្រធានឧបត្តពលណាសម្បត្តិណាមួយកិច្ចការងារណានិមន្តសូមសម្ដែងដោះសេចក្តីប្រាថ្នាសូមអរគុណនិងសូមអរគុណ